ណាសាធុសាធុមានអ្នកយកមកចង់ចូលរួមដែរបងហើយដល់ស្ដាប់ទៅតនអស់សេចក្តីហ្នឹងហើយដោយកណាបានបកស្រាយអញ្ចឹងគឺពាក្យថាស្តបដ្ឋាននេះគឺជាទីតាំងរបស់សតិបងព្រោះស្តបដ្ឋានហ្នឹងវាមានពីរបទសតិនិងបដ្ឋានៈបងនៅក្នុងសភៅស្តបដ្ឋានមួយលោកបានបញ្យល់ក្នុងពាក្យស្តបដ្ឋានហើយខ្ញុំអាត្មាទំបើកមើលងាយមិញហ្នឹងដែរឃើញលោកបញ្យល់នៃសេចក្តីពិរោះតកតងពាក្យថាស្តបដ្ឋានហ្នឹងបងចឹងលោកសំដែងថាពាក្យថាស្តបដ្ឋានហ្នឹងគឺវាមកអំពីពាក្យថាសតិនិងបដ្ឋានៈសតិហ្នឹងគឺការរលឹកដល់បដ្ឋានៈហ្នឹងបានន័យថាចូលទៅតាំងទុកចឹងស្តបដ្ឋានហ្នឹងគឺសំដៅដល់ការរលឹកដែលចូលទៅតាំងទុកក្នុងកាយវេទនាចិត្តធម៌ម្យ៉ាងទៀតលោកសំដែងថាសំដៅដល់ការរលឹកយ៉ាងជាប់ខ្ជួននៅក្នុងកាយក្នុងវេទនាក្នុងចិត្តក្នុងធម៌ហ្នឹងឯងចឹងបានន័យថាស្តបដ្ឋានហ្នឹងគឺសំដៅដល់ការរលឹកដែលចូលទៅតាមរលឹកនៅក្នុងកាយក្នុងវេទនាក្នុងចិត្តក្នុងធម៌ហ្នឹងពីព្រោះកាយវេទនាចិត្តធម៌ហ្នឹងវាជាអីគេវាជាអារម្មណ៍ដែលសតិហ្នឹងក៏បីរលឹកបាទចឹងហើយបានជានៅក្នុងសេចក្តីហ្នឹងលោកបញ្យល់ថាពាក្យថាសតិប្បដ្ឋានហ្នឹងមានសេចក្តីសំដៅ3យ៉ាងទី1គឺលោកសំដែងថាសតិគោចរអានេះវាជាទីគោចររបស់សតិឬក៏លោកសំដែងថាទីតាំងរបស់សតិនឹងមួយមួយទៀតលោកសំដែងថាសភាវៈដែលក៏បីតាំងទុកដោយសតិនឹងទី2ហើយទី3លោកសំដែងថាសតិដែលចូលទៅតាំងទុកឬសតិដែលតាំងទុកមាំនឹងលោកសំដែងនៃ3យ៉ាងពាក្យថាសតិប្បដ្ឋានហ្នឹងគឺសំដៅដល់នៃ3យ៉ាងហ្នឹងដែលថាជាទីតាំងរបស់សតិហ្នឹងលោកសំដែងថាសំដៅដល់អារម្មណ៍របស់សតិ4អារម្មណ៍របស់សតិ4ហ្នឹងមានន័យខ្លះណាគឺសំដៅដល់កាយវេទនាចិត្តធម៌ហ្នឹងដែលព្រះអង្គសំដែងថាចត្តារោសតិប្បដ្ឋានាហ្នឹងតបដ្ឋាន4ហ្នឹងគឺអារម្មណ៍របស់សតិ4ហ្នឹងគឺតកតងនៅក្នុងកាយវេទនាចិត្តធម៌ហ្នឹងហើយបាទអញ្ចឹងលោកសំដែងថាដែលថាជាទីតាំងរបស់សតិហ្នឹងគឺសំដៅថាអារម្មណ៍របស់សតិ4ហ្នឹងដែលបានដល់កាយវេទនាចិត្តនិងធម៌ហ្នឹងអាហ្នឹងគឺតាមន័យនេះគឺលោកសំដែងថាជាទីតាំងរបស់សតិព្រោះក្នុងន័យសេចក្តីហ្នឹងលោកសំដែងថាបដ្ឋានៈហ្នឹងប្រែថាទីតាំងហើយវាចុះនៅក្នុងយុបច្ច័យចុះក្នុងយុបច្ច័យក្នុងអធិករណៈសាធនៈអធិករណៈសាធនៈអញ្ចឹងមានរូបដែលលោកចងជាបទវកហៈថាបតដ្ឋាតិអេតហាតិបដ្ឋានំសតិយាបដ្ឋានំសតិបដ្ឋានំប្រែថាស្តបដ្ឋានហ្នឹងគឺថាជាទីតាំងរបស់សតិបងអញ្ចឹងសរុបមកវិញគឺថាទីតាំងរបស់សតិគឺសំដៅដល់អារម្មណ៍4យ៉ាងគឺកាយវេទនាចិត្តធម៌ហ្នឹងឯងហ្នឹងហៅថាទីតាំងរបស់សតិដែលលោកពយល់ក្នុងន័យទី1ហ្នឹង ហើយទី2ហៅថាសភាវៈដែលក៏បីតាំងទុកដោយសតិទី1ថាជាទីតាំងរបស់សតិទី2នេះគឺថាជាសភាវៈដែលក៏បីតាំងទុកដោយសតិសភាវៈដែលក៏បីតាំងទុកដោយសតិនេះគឺលោកអធិប្បាយថាបានដល់ការកន្លងនៅសេចក្តីត្រេកអររីករាយកន្លងនៅសេចក្តីត្រេកអររីករាយណាត្រេកអររីករាយដែលប្រព្រឹត្តទៅដល់អំណាចនៃកិលេសចឹងណាបងចឹងហើយបានជាលោកបានបញ្យល់នៅក្នុងសេចក្តីហ្នឹងដែលថាពាក្យថាបឋានៈក្នុងន័យទី2ហ្នឹងគឺសំដៅដល់សភាវៈដែលក៏បីតាំងទុកហើយលោកបញ្យល់ថាចុះយុបច្ច័យក្នុងកម្មសាធនៈណាមានរូបវិគ្រោះថាបដ្ឋបេតពន្តិបដ្ឋានំសតិយាបដ្ឋានំសតិបដ្ឋានំណាអញ្ចឹងពាក្យថាសតិបដ្ឋានហ្នឹងគឺបានន័យថាសភាវៈដែលក៏បីតាំងទុកដោយសតិសភាវៈដែលក៏បីតាំងទុកដោយសតិនឹងនៅក្នុងន័យទី2ហ្នឹងបងដល់ក្នុងន័យទី3លោកសម្ដែងថាសតិដែលចូលទៅតាំងទុកណាសតិដែលចូលទៅតាំងទុកហើយលោកអធិប្បាយថាតាមន័យហ្នឹងដែលថាសតិដែលចូលទៅតាំងទុកឬក៏ថាសតិដែលតាំងទុកមហ្នឹងគឺលោកអធិប្បាយថាពាក្យថាបដ្ឋានហ្នឹងដែលប្រែថាចូលទៅតាំងទុកឬក៏ថាតាំងទុកមហ្នឹងគឺលោកបញ្យល់ថាចុះយុបច្ច័យក្នុងកត្តុសាធនៈនេះតអ្នករៀនបាលីហ្នឹងញាតិញោមអញ្ចឹងមានរូបវិគ្រោះថាបដ្ឋាតៃតិបដ្ឋានំសតិយេវៈបដ្ឋានំសតិបដ្ឋានំអញ្ចឹងពាក្យថាសតិបដ្ឋានហ្នឹងគឺសតិដែលចូលទៅតាំងទុកឬក៏ថាសតិដែលតាំងទុកមហ្នឹងគឺលោកបញ្យល់អញ្ចឹងណាញាតិញោមពាក្យថាសតិបដ្ឋានហ្នឹងញោមស្ដាប់បានទេបងស្ដាប់បានទេមើលទៅមកវាមិនសូវបានស្ដាប់ហើយអាត្មាហ្នឹងក៏មិនសូវបាននិយាយឥឡូវហ្នឹងក៏នឹកឃើញថាលើកយកមកនិយាយទៅវាជាការសិក្សាផងហើយវាជាការវឹកហាត់ផងញោមបើសិនជាយើងគិតហើយជ្រៅណាស់មិនសិក្សាទេមិនស្ដាប់ទេមិនពោលមិននិយាយទេវាអាហ្នឹងកាន់តែឆ្ងាយទៀតណាពីព្រោះធម៌ដែលប្រព្រឹត្តទៅដើម្បីត្រាស់ដឹងគឺការបដិបត្តិទៅក្នុងសតិប្បដ្ឋានហ្នឹងហើយតែព្រះអង្គសម្ដែងថាអេកាយនៈមៈបងផ្លូវមូលតែមួយដែលប្រព្រឹត្តទៅដើម្បីបានសម្រេចនៅព្រះនិព្វានហ្នឹងអញ្ចឹងបើយើងមិនព្យាយាមសិក្សាមិនព្យាយាមស្វែងយល់មិនព្យាយាមស្ដាប់មិនព្យាយាមបដិបត្តិទេអាហ្នឹងគឺយើងឆ្ងាយពីការត្រាស់ដឹងនៅធម៌ហ្នឹងហើយបាទហើយម្យ៉ាងទៅព្រះអង្គសម្ដែងថាទុកណាជាព្រះនិព្វាននឹងមិនតាន់ប្រកបដល់អ្នកទាំងឡាយអ្នកទាំងឡាយហ្នឹងក៏គួរតែចម្រើននៅសតិប្បដ្ឋានហ្នឹងទៅហ្នឹងព្រះអង្គសម្ដែងមានអញ្ចឹងណាបងអញ្ចឹងដែលយើងអាចបដិបត្តិនៅក្នុងសតិប្បដ្ឋានហ្នឹងបានដើម្បីរលាស់ខ្លួនចេញចាក់ទុកបានមនុស្សណាតែយើងសិក្សាស្ដាប់យល់ហើយជាយាមបដិបត្តិចឹងទៅបងនឹងប៉ុណ្ណឹងញាតិញោមថ្ងៃហ្នឹងក៏នៅលើកពីចំណុចពាក្យនេះថាសតិប្បដ្ឋានហ្នឹងជាការចាប់ផ្ដើមប៉ុណ្ណឹងញាតិញោមហើយឥឡូវហ្នឹងម៉ោង8ជាងហើយចាំថ្ងៃសិលក្រោយៗទៀតទៅយើងមានឱកាសនឹងជួបសន្ទនាគ្នាបន្តទៀតទៅញាតិញោមកណាមានអីចង់សាកសួរចង់ចូលរួមអីយ៉ាងណាក៏យើងចូលរួមនឹងអស់អង្គនឹងអស់គ្នាទៅណាជាធម្មសបាយណាក្នុងការប្រព្រឹត្តបដិបត្តិនៅធម៌នៅវិន័យរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងអញ្ចឹងចប់ប៉ុណ្ណឹងចុះ ថ្ងៃហ្នឹងហើយគេបុណ្យកុសលដល់គណៈគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទគ្រប់រូបគ្រប់គ្នាបានចម្រើនទៅដោយបុណ្យកុសលគុណធម៌សេចក្តីល្អក្នុងចិត្តសន្តាននិងផ្សព្វផ្សាយនៅចំណែកបុណ្យកុសលនេះដល់ពួកទេវតាទាំងឡាយសព្វសត្វទាំងឡាយពួកញាតិទាំងឡាយបានជ្រះថ្លាអនុមោទនានៅកុសលធម្មទានសូមបានសេចក្តីសុខជាបច្ច័យរួចផុតចាកទុក្ខទាំងពួងសូមអនុមោទនា។